ជឿអត់បើខ្ញុំថាវីដេអូនេះគឺជាវីដេអូថ្ងៃទី2ដែលខ្ញុំដល់ខ្មែរនិយាយទៅនេះកំពុងធ្វើដំណើរទៅទីតាំងមួយហើយជាក់ស្ដែងអ្វីដែលខ្ញុំទិញមុនគេគឺលៀសហាលតែនេះតន់បានហាលទេក៏តែស្រស់ហើយប្រឡាក់គ្រឿងឯងគឺទិញស្មូទិញហ្មងហើយនេះកំពុងធ្វើដំណើរទៅកន្លែងមួយអញ្ចឹងផ្លេច គ្រូជម្រាបសួរអំពូមីងពុកម៉ែបងប្អូនស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំទៀតហើយអញ្ចឹងមកមកតាមដានទាំងអស់គ្នាថាខ្ញុំកំពុងតែធ្វើដំណើរទៅណាបន្តិចទៀតបងប្អូននេះនឹងបានឃើញ ចង់និយាយថាយាយនិងចៅគឺស្មារតីគ្នាលក់ស្រួលដល់ត្រូវផ្លូវលាក់តិចតិចអីផងហើយនេះបើកឆ្លងកាត់បើកទៅឃើញលៀសហាលលៀសហាលមុននៅសល់ទិញលៀសហាលបន្ថែមទៀតតែលៀសកន្លែងនេះឆ្ងាញ់ប៉ុនគេមែនអញ្ចឹងសមនឹងទិញ និយាយទៅផ្លូវទៅរហូតហ្នឹងគឺទិញអត់មានទិញអីច្រើនគឺទិញតែលៀសហាលហ្នឹងឯងទុកតាមផ្លូវនេះក្មួយដល់កូន ជើងគេអូពីក្រោយអីថ្ងៃនេះថ្ងៃនេះថ្ងៃនេះ គេទៅបេះពីដើមវិញអី អាណាតុំខ្លាំងតិចមកចា គាត់ខ្លាំង ញ៉ាតូចទៅ យក កើតទៅមកអាណាព្រៃវវវ មើលបងប្អូនឃើញដំរីប៉ុណ្ណឹងហើយសាក់ទាយមើលថាខ្ញុំកំពុងទៅខេត្តណានិយាយទៅគឺខេត្តដែលមានដើមឈើច្រើនម្លប់ច្រើន ហើយត្រជាក់ត្រជុំប៉ុណ្ណឹងជឿថាបងប្អូន ខ្មែរយើងដឹងហើយថាខេត្តណាអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណឹងហើយសម្រាប់វីដេអូបន្តបន្តទៀតតកតងជាមួយកន្លែងដើរលេងហើយខេត្តណាអីណាអញ្ចឹងចាំតាមដានទាំងអស់គ្នានៅវីដេអូក្រោយអរគុណហើយសូមជម្រាបលា ពេលទៅ